សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃមុន admin បានបង្ហាញពីរបៀប import PDF ចូលនៅក្នុង AutoCAD ក្នុងនោះមានបងប្អូនយើងគាត់សួរខ្ញុំឲ្យខ្ញុំបង្ហាញពីរបៀបការ import ក្នុងខ្នាតខុសគ្នា admin យល់សំណួរគាត់មានន័យថាឧទាហរណ៍សិន PDF file យើងដែលគេធ្វើពីមុនមកនោះវាជាខ្នាតជា inch ហើយ AutoCAD យើងកំពុងតែធ្វើនេះខ្នាតវាជា millimeter អញ្ចឹងធម្មតាខ្នាតពីរហ្នឹងវាខុសគ្នាអញ្ចឹងចង់ import មួយមកមួយវាប្រកាសជាចូលមកខ្នាតខុសគ្នាអញ្ចឹង admin មានពីរ option ក្នុងការធ្វើអាហ្នឹងហើយឥឡូវ admin បង្ហាញពីរបៀបធ្វើមុននឹងធ្វើយើងត្រូវដឹងខ្នាតសិនខ្នាតវាបើសិនជា1 inch យើងគិតទៅវាស្មើនឹង 25.4 ហ្នឹង admin យកក្រោយទៅមកខ្ទង់អញ្ចឹងវាអាចមានលេខពីក្រោយទៀតហើយដើម្បី import ខ្នាតហ្នឹងដែរយើងចុចដូចពីមុនមកចុចកន្លែង insert import admin បានរៀបចំ layout ពីរ layout មួយជា inch layout មួយជា millimeter ឥឡូវ drawing ដែល admin កំពុងតែគូរនេះខ្នាតវានៅក្នុង millimeter អញ្ចឹង admin import ខ្នាត millimeter ចូលមុន admin import ខ្នាតដូចគ្នាចូលមុនខ្នាតដូចគ្នា import ចូលមុន sorry ឥឡូវយើង confirm តែថាវាត្រូវគ្នាអត់ហើយប្រវែង2ម៉ែត្រណាវាត្រូវគ្នា2ម៉ែត្រដោយសារយើង snap អត់បានត្រូវអត់វាចេញ1994អញ្ចឹងមានន័យថាយើងត្រូវហើយនេះខ្នាត millimeter import ចូលក្នុងខ្នាត AutoCAD ជា millimeter ដូចគ្នាអូខេឥឡូវ admin ចង់ import ខ្នាត inch ចូលក្នុង millimeter ម្ដង layout PDF នេះជា inch ដើម្បីជា inch ជាដែរយើងត្រូវមិញ admin បានបង្ហាញហើយថា1 inch ស្មើ 25.4 អញ្ចឹងជា import យកខ្នាត inch ក្នុងនោះដែរបងប្អូនត្រូវមើលកន្លែងនេះកន្លែង specify insertion point on screen ណាកន្លែងហ្នឹងដល់យើងដឹងថា1 inch ស្មើ 25.4 ចាអានេះ PDF នេះវាជា inch អញ្ចឹង import មកក្នុង millimeter យើងត្រូវចុចខ្នាតហ្នឹង 25.4 ហើយមានលេខពីក្រោយចុចចុចអូខេយើងបានខ្នាតនេះជា PDF inch ប៉ុន្តែ insert នៅក្នុង unit ក្នុង AutoCAD ជា millimeter ឥឡូវ confirm មើលអត់ដោយសារ admin យកក្រោយក្បៀសមកខ្ទង់ចឹងវាអាចលៀងតិចតួចហើយអានេះជា option ទី1ហើយ option មួយទៀតនោះ admin គិតថាអាចប្រើការបានដែរដោយយើងមិនបាច់ដាក់ scale ដាក់អីយើង import ចូលមកហ្មង import ខ្នាត inch ហ្នឹងចូលមកហ្មងខ្នាត inch ហ្នឹងចូលមក millimeter យកហ្មងអញ្ចឹង import បានហើយណាឃើញវាខ្នាតវាទួញអញ្ចឹងមានន័យថា import ខ្នាត inch ប៉ុន្តែខ្នាត inch នេះ diameter ជា millimeter អញ្ចឹងយើងអាចប្រើ scale reference ដើម្បីធ្វើការងារមួយបែបហ្នឹង admin លុបនេះចោលសិនឲ្យ scale ទៅជាន់ឥឡូវពីកន្លែងនេះមកកន្លែងនេះ 5000 អញ្ចឹង admin offset នៅក្នុងAutoCAD 5000អញ្ចឹង admin ប្រើ scale reference 5000មានន័យថាពី grid line y1 មក y2 5000អញ្ចឹង admin scale reference វាអញ្ចឹងឥឡូវយើង confirm មើល5500sorry នេះ 5500 admin scale នេះ admin scale ដល់ 5000 វាខ្វះ 500អញ្ចឹង scale គ្រប់ 5500 sorry អញ្ចឹងយើង scale ម្ដងទៀត scale reference ចាប់ពីនេះមួយ reference ពីនេះ 5500 ចាំមកអូខេ5500ឥឡូវចាំមក compare គ្នាមើលវាធ្វើអត់អានេះដែល admin scale ក្នុងខ្នាត unit millimeter មកយើង compare គ្នាមើលត្រូវអត់ត្រូវគ្នាហ៎វាត្រួតស៊ីគ្នាអញ្ចឹង admin មានពីរ option ហ្នឹងហើយបងប្អូនគិតថាមួយណាល្អមួយណាស្រួលធ្វើតាមហ្នឹងទៅហើយហ្នឹងហើយ admin ប្រាប់ប៉ុណ្ណឹងបើមានចម្ងល់អាចសាកសួរបានកុំភ្លេចជួយ like page និង share subscribe Facebook ផងតាមរយៈ subscribe channel YouTube តាមរយៈ link ដែល admin ដាក់នៅ description អរគុណច្រើនជួបគ្នានៅវីដេអូក្រោយ